Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់រ៉ូប៊ីនចាប់តាអូខេអ្នកនរគ្នាកូន3សាកូន3សាកូនសាហ្នឹងក្រធំជាងគេអ្នកនរគ្នាកូន3សាកូនសាហ្នឹងក្រធំជាងគេខ្ញុំអត់ដឹងថាម៉េចទេទី1ខ្ញុំអត់ដឹងថាម៉េចទេមិនវាក្រធំទី1ខ្ញុំអត់ដឹងថាប្រហែលជាអត់ឈ្មោះក៏មិនដឹងឯងក៏មិនដឹងដោយសារអត់មានអ្នកគេជួយដាក់ចំណៃ ABC ក៏មិនដឹងដែរដោយសារទី1ពេលវាកូនវាទៅបង្កើតមកឈ្មោះហ្នឹងក៏រត់ជន់ទៀតអញ្ចឹងខ្ញុំក៏ចាប់បែរឈ្មោះចាញ់ទៅហើយទុកមេនឹងដាក់ឲ្យដាក់ចំណៃខ្លួនឯងក្រធំមែនតើអ្នកនរគ្នាបើសាមុនអីកើតបានតែមួយអាទិត្យទេណាមួយអាទិត្យពីរអាទិត្យម៉ែឡំប៉ិនប៉ិនកោជើងមួយអាទិត្យអីហ្នឹងឡំប៉ិនប៉ិនកោជើងឥឡូវអានេះវាធំធំដែរក៏មិនតែវារៀងវាអត់ធោះធោះដូចមុនណាអាមួយទីនោះអាមួយពណ៌គ្រីមខ្មៅខ្ញុំថាអត់កើតតែឥឡូវមានអីអពខ្មៅកើតមុននេះដល់ពេលខ្មៅកើតមុនអត់ដល់ពេលមកធំធំអពប្រផេះធំជាងហើយនេះដល់មានតសាយកូននៅនៅនេះខ្ញុំមកទៅឈុំពីរថ្ងៃក្រាប់ពីរថ្ងៃខ្ញុំថាទូបកាត់មុនម្ដងមានណាខ្ញុំថាបលែងវាបលែងទៅដល់ពេលហ្នឹងកូនវាអត់ទាន់ចេះហៅបលែងនឹងត្រង់ធំមួយគេមួយឯងតែកូនវាអត់ទាន់ចេះហៅអត់ទាន់ចេះអីចឹងខ្លាចអត់មានណាគេដាក់ចំណីវាស៊ីបលែងតែមកល្ងាចទេបបលែងហើយថ្ងៃឡើងចាប់ដាក់វិញខលចាប់ដាក់នៅត្រង់វិញបាន2ថ្ងៃមកលេងពងមួយអត់បានបកាត់មន់ទៀតចាប់ពងហ្នឹងណាមិនដូចនេះផតមកចាប់អើយហើយជាមួយខ្ញុំឆ្លងមើលពងនេះអស់គ្នាខ្ញុំឆ្លងមើលពងហើយបើដឹងតែមានកូនមានអីចឹងណាគីឡូវា2ថ្ងៃបើសិនជាអត់មានចឹងយើងបែកវាឲ្យមើលទៅព្រោះអីបើវាអត់មានអញ្ចឹងគឺអត់វាអត់វាអត់មានខ្សែកូនណាអញ្ចឹងទុកវាក្រាមព្រោះវាអត់មានដែរកូនវាជ្រុយតែដែរអឺដល់ខែក្តៅទៀតហើយខែព្រឹមក៏រូមអស់ហើយទៀតក៏រូមពេញយប់ហើយក៏រូមអាចមើលអាយ៉ាដែរបងអីគ្នានេះអញ្ចឹងអឺវីដេអូនេះគុំមានតែប៉ុណ្្នឹងទេអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយហើយក៏អរគុណច្រើនមែនតើសម្រាប់ការជួយចិត្ត